សួស្តីប្រិយមិត្តដែលបានទស្សនានៅក្នុង Channel YouTube របស់ខ្ញុំបាទតារាខ្មែរលយថ្ងៃនេះខ្ញុំបាទនឹងលើកយករឿងប្រាសាទព្រះវិហារក្រោយពីកងទ័ពថៃបានបាញ់បំផ្លាញក្រែនសាងសង់ប្រាសាទព្រះវិហារនិងបំផ្លាញជញ្ជាំងប្រាសាទព្រះវិហារមានជញ្ជាំងព្រះវិហារមួយផ្ទាំងដែលកងទ័ពថៃបានបាញ់បំផ្លាញនិងទម្លាក់គ្រាប់បែកនោះគឺមានពាក្យបណ្ដាសាតើពិតដែរឬទេដែលថាប្រាសាទព្រះវិហារមានបណ្ដាសាប៉ុន្តែបច្ចុប្បន្នខ្ញុំបាទសង្កេតឃើញថាប្រទេសថៃជួបរឿងហេតុដែលចម្លែកជាច្រើនដូចជាបាក់ក្រែនធ្វើស្ពានប៉ះទៅលើរថភ្លើងកំពុងតែរត់នៅលើផ្លូវបណ្ដាលឲ្យមានអ្នកស្លាប់ជាច្រើនអ្នកប៉ុន្មានថ្ងៃក្រោយទៀតក៏មានការបាក់ក្រែនបន្តទៀតដែរដែលធ្វើឲ្យស្លាប់មនុស្សបន្តទៀតខ្ញុំមិនចង់ឲ្យប្រិយវិទ្យាជឿទៅលើរឿងព្រេងឬក៏ព្រៃជំនឿខ្លាំងពេកទេប៉ុន្តែបើវិភាគត្រួសទៅដូចជាកើតឡើងផ្ទួនគ្នាដោយបច្ចុប្បន្ននេះប្រទេសថៃបានប្រកាសអំពីបញ្ហាខ្យល់អាក្រក់កំពុងតែវាយលុកទីក្រុងបាងកកចង់ដឹងថាផ្ទាំងសិលាមួយផ្ទាំងដែលត្រូវគ្រាប់បែកប្រទេសថៃនោះមានបណ្ដាសាអ្វីខ្លះខ្ញុំបាទនឹងបង្ហាញប្រិយមិត្តដូចតទៅវាសនាថៃក្រោមបណ្ដាសាព្រះវិហារកំណើតនៃបណ្ដាសាសូត្របុរាណបង្ហាញថាព្រះវិហារមិនមែនជាសំណង់ថ្មទេប៉ុន្តែជាកន្លែងដែលព្រះអាទិទេពបានចងវាសនានៃដីដែលមិនអាចកើតជាកម្មសិទ្ធិនរណាម្នាក់បានពេលអ្នកបំពេញលើកន្លែងវិញ្ញាណក្នុងដំណើររឿងព្រេងខ្មែរអ្នកណាមកទៀមទាដីពោលពីកមិនគោរពឬឆ្លៀនវៀនកម្មត្រូវតាមលើក្បាលទាំងមិនជឿក៏ដោយការបន្តបន្ទាប់នៃចំនួនព្រំដែនប្រទេសថៃព្យាយាមលើកឡើងប្រធានបទព្រំដែនជាបន្តបន្ទាប់មកជាមួយនឹងទស្សនៈថាប្រាសាទត្រូវទៅជាម្ចាស់ប៉ុន្តែសូត្របណ្ដាសានិយាយថាអ្នកទៀមទាមិនបានទេវិបត្តិបែបយកសតិពីឆ្នាំនេះទៅឆ្នាំនោះប្រទេសថៃប្រឈមមុខនឹងបញ្ហាពិបាកដូចជាសេដ្ឋកិច្ចខ្សោយភាពមិនច្បាស់នយោបាយសង្គ្រាមក្នុងរដ្ឋាភិបាលជាបន្តបន្ទាប់ហើយប្រជាជនមិនសូវស្ងប់ស្ងាត់ការចងភ្ជាប់របស់អ្នកជឿនិយាយថាព្រះវិហារមិនមែនឲ្យងាយឯងចង់យកវិហារខ្មែរទៅតាដោយសម្ដីនេះคล้ายទៅជាភ្នែកទស្សនៈដែលបកស្រាយអ្វីជាសូត្រការសម្ដែងរបស់បណ្ដាសាក្នុងរឿងព្រេងមិនចាំបាច់បណ្ដាសាធ្វើឲ្យរលាយទាំងប្រទេសទេគ្រាន់តែធ្វើឲ្យបញ្ហាមិនចេះចប់ផ្ទុយទៅវិញមើលទៅមិនចប់ប្រទេសថៃនឹងការខ្វះស្ថិរភាពរយៈពេលច្រើនទសវត្សរ៍ប្រទេសថៃមានការផ្លាស់ប្ដូររដ្ឋាភិបាលជាបន្តបន្ទាប់ប៉ុន្តែមិនអាចរកឃើញសម័យស្ងប់រយៈពេលវែងបានអ្នកជឿតាមរឿងព្រេងនិយាយថាបណ្ដាសាស្វែងរកអ្នកទៀមទាសូត្រអំពីការវិលទៅកន្លែងដើមបណ្ដាសាមិនសម្លាប់ឬបំផ្លាញតែវាបញ្ជូនឲ្យអ្នកបំពានត្រឡប់ទៅរកមូលហេតុអ្វីបានជាមិនគោរពអតីតកាលហេតុអ្វីបានជាចង់យកអ្វីដែលមិនមែនជារបស់ខ្លួនការព្រមព្រៀងម្នាងរបស់ព្រះអាទិទេពក្នុងរឿងព្រេងព្រះអាទិទេពនិយាយថានរណាមានទំនោរទៀមទាអាសាកម្មនឹងទៀមទាគេត្រឡប់វិញថៃនៅក្រោមសូត្រព្រោះព្រះវិហារអ្នកជឿនិយាយថាមិនមានការវិនាសដូចជាក្នុងវគ្គរឿងធៀបទេវាជាការប្រឈមសង្គមបញ្ហានយោបាយបញ្ហាសេដ្ឋកិច្ចនិងគ្រោះធម្មជាតិជាបន្តបន្ទាប់ដូចជាពាក្យថាបញ្ហាមិនចេះចប់សារពិតរបស់រឿងសូត្របណ្ដាសាមានសារថាអ្វីដែលមួយថ្ងៃបានយកមកពីអតីតកាលបណ្ដាលឲ្យអនាគតមិនស្ងប់ស្ងាត់ចប់ដោយសេចក្តីរំលឹកព្រះវិហារបណ្ដាលឲ្យមនុស្សរំលឹកមិនឲ្យប្រាយអតីតកាលធ្វើជាឧបករណ៍បង្កចំនួននរណាមិនគោរពអតីតកាលអនាគតគេនឹងមិនគោរពគេវិញអរគុណសម្រាប់ការទស្សនាវីដេអូនេះកុំភ្លេចជួយចុច Subscribe Channel YouTube ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូខ្ញុំបាទបន្តទៀតជួបគ្នានៅវីដេអូក្រោយសូមអរគុណសូមជម្រាបលា